រាបសួរទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍ជួបគ្នាជាថ្មីបន្តទៀតនៅក្នុងកម្មវិធីពីកម្ពុជាជារៀងរាល់ពេលកម្មវិធីពីកម្ពុជាតែងលើកនៅប្រធានបទថ្មីថ្មីសំខាន់សំខាន់ផ្ដល់ជូនទៅដល់ទូរទស្សនិកជនថ្ងៃនេះយើងមានប្រធានបទថ្មីបន្ថែមទៀតតាក់ទងទៅនឹងសកម្មភាពនៃការបោះសម្អាតមីននិងគ្រឿងផ្ទុះនៅក្នុងអំឡុងវិបត្តិ COVID-19 នៅក្នុងប្រទេសកម្ពុជាហើយក៏មានការចូលរួមជាវាលក្មិនកិត្តិយសពីអាយដាមទេសរដ្ឋមន្ត្រីលីធុចបាទអនុប្រធានទី1អាញាធិបតីមីនកម្ពុជាផងដែរដើម្បីកុំឲ្យខាតពេលខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរអាដាមតាក់ទងទៅនឹងប្រធានបទនេះតែម្ដងខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរអាដាមអរគុណណាអាដាមដែលបានចំណាយពេលវេលានៅក្នុងការចូលរួមបាទផ្ដល់ជាកិច្ចសម្ភារនៅក្នុងកម្មវិធីពីកម្ពុជារបស់ទូរទស្សន៍ BTV មុននឹងឈានចូលទៅដល់សំណួរដែលពាក់ព័ន្ធទៅនឹងបញ្ហាសកម្មភាពបាទបោះសម្អាតមីននៅក្នុងវិបត្តិ COVID-19 នេះខ្ញុំចង់ឲ្យអាដាមជម្រាបជូនតាក់ទងទៅនឹងការងារបោះសម្អាតមីននិងជាតិផ្ទុះពីសង្គ្រាមរបស់កម្ពុជាយើងគឺចាប់ផ្ដើមឡើងតាំងពីអំឡុងពេលណាអាដាមបាទសូមអរគុណចំពោះសំណួរដែលបានលើកឡើងនេះហើយជាឱកាសដើម្បីរៀបការជូនប្រជាប្រដ្ឋរបស់យើងបានជ្រាបផុសពីការងារមីនរបស់យើងនេះបាទការងារមីនរបស់យើងជាសាវតាគឺប្រទេសយើងឆ្លងកាត់សង្គ្រាមច្រើនបាទចាំដងទីមួយសង្គ្រាមក្នុងតំបន់ក្នុងទសវត្ស60 70នេះដែលសង្គ្រាមវៀតណាមអានូឈីននេះអានូឈីននេះធ្វើឲ្យកម្ពុជាប៉ះពាល់ច្រើនដែរក្នុងការងារក្របសេវនេះបាទបន្ទាប់មកយើងដឹងស្រាប់ហើយយើងក៏អ្នករងគ្រោះដោយសារសង្ការសង្គ្រាមផ្ទៃក្នុងយើងគ្រួសារខ្មែរបែកបាក់គ្នាបាទចែកជាក្រុមជាបកចំពោះហើយឈ្លោះគ្នាច្បាំងគ្នាជាង3ទសវត្សក៏បន្សល់នៅសំណងជាទូច្រើនពីចានលើរូបក្នុងប្រទេសយើងមកដែរអញ្ចឹងយើងបោះសម្អាតមីពីណាមកសំណួរដែលបានសួរបាទគឺយើងចាប់ដើមបោះស្អុយពីថ្ងៃរំដោះបាទ7មករាអញ្ចឹង3ដាសន្តិភាពសម្ដេចដេជោយុវមត្រីយើងស្ថាបនិកនៃចលនានាំមកនៅការរំដោះប្រទេសជាតិ7មករានឹងប្រវត្តិកោផ្សេងផ្សេងទៀតបាទអសរជនសំខាន់សំខាន់វិរៈបរោះរបស់យើងបាទអញ្ចឹងពីថ្ងៃរំដោះមកយើងបានចាប់ដើមបោះសម្អាតមីនហើយដើម្បីអីគឺដើម្បីរាផ្ដល់នៅជំរកជូនប្រជាប្រដ្ឋដែលទៅងើបពីស្លាប់ពីរបបរដ្ឋាភិបាលហ្នឹងឲ្យបានកន្លែងស្នាក់នៅហ្នឹងត្រឹមត្រូវផងហើយកន្លែងរៀបចំមានសាលារៀនអីទៅវិញប្រជាបដាបដាមន្ទីរពេទ្យហ្នឹងក៏យើងត្រូវការបោះសម្អាតមីនបដាបដាដោយសារដោយរៀបបោះសម្អាតមីនដោយក្រមជំនាញកងថារីឈានមុខរបស់យើងអីចឹងបោះសម្អាតមីនហ្នឹងអញ្ចឹងយើងបានធ្វើកិច្ចការហ្នឹងហើយប៉ុន្តែអ្វីដែលយើងក៏សម្គាល់គឺការងារបោះសម្អាតមីនសំខាន់ធំចាប់ផ្ដើមកម្មវិធីធំធំហ្នឹងគឺ92មកបាទ92មកបាទដែលមានសហគមន៍ផ្ដល់ជំនួយប្រទេសជាមិត្តជាច្រើនចូលរួមហើយបានយើងរៀបចំកម្មវិធីបោះសម្អាតមីននឹងជាទងទ្រាយធំទាំងប្រទេសតែម្ដងហូតដល់ពេលនេះហូតដល់ពេលនេះបាទបាទអញ្ចឹងពី79ហើយរំដោះមករស់ឡើងវិញហើយក៏សម្ដេចនាយករដ្ឋមន្ត្រីចាប់ដើមកម្មវិធីបោះសម្អាតមីនជូនប្រជាពលរដ្ឋជាបណ្ដាបណ្ដាហើយប៉ុន្តែពេលលំបាកណាស់គាត់មានសម្ភារៈទេយើងដោះឲ្យដៃយើងប្រើចបបគីចបជីកបថាវអីចឹងដើម្បីដោះអត់មានទេអត់មានសម្ភារៈអីបាទថាពិតប្រាកដមែនតែនទេពីនោះបាទប៉ុន្តែ92មកយើងចាប់ដើមមានកម្មវិធីដែលធំទងទីធំបាទបាទនេះជាការងារដំបូងរបស់ក្រុមការងារយើងតាំងពី92មកតាំងពីរំដោះមកបន្ទាប់មកដល់92មានដំណាក់កាលសិតតាជាការលំបាកមែនទែនដោយសារយើងចាញ់ពីសង្គ្រាមផងឧបករណ៍អីក៏មិនមានដូចគេអញ្ចឹងធ្វើប្រឈមនឹងគ្រោះថ្នាក់ច្រើនណាស់ហើយមកដល់ពេលនេះយើងក៏មិនទាន់បានបញ្ចប់នៅការងារនេះដែរនៅតែបន្តនៅក្នុងអំឡុងពេលវិបត្តិ COVID-19 នេះអាចារ្យតាតើសម្រាប់សកម្មភាពបោះសម្អាតមីននិងគ្រឿងផ្ទុះនេះតើតើយើងមានការលំបាកនិងមានការផ្អាកទេឬក៏នៅតែបន្តហើយក្នុងកម្រិតណាដែរអាចារ្យបាទ
អរគុណណាស់ចំពោះសំណួរគឺយើងការងារបោសសម្អាតមីនជាការងារដែលសំខាន់ដើម្បីគាំពៀរដល់សុខសន្តិភាពយើងនិងដល់សុខភាពជូនប្រជាពលរដ្ឋបាទយើងបានជម្រាបជូនពីលទ្ធផលតែងទួចបាទពីការងារខិតខំប្រឹងប្រែងនេះមុនដល់ឆ្នាំ2020យើងនេះបាទអញ្ចឹងពី92មកដែលយើងវោះវែងបោសសម្អាតមីនរហូតដល់ពេលនេះជាង26 27ឆ្នាំយើងបានបោសសម្អាតមីនថាជាង2000គីឡូម៉ែត្រក្រឡាបាទសម្រាប់3ដងភ្នំពេញភ្នំពេញជា700គីឡូម៉ែត្រក្រឡាបាទធំទៅជាងទីទួចបាទមានគិតសង្កពួរ3ដងដែរសង្កពួរ700គីឡូម៉ែត្រក្រឡាដែរទីក្នុងសាខេតប្រទេសសង្កពួរនេះជាងយើងបានបោសសម្អាតមីនក្នុងលទ្ធផលច្រើនលទ្ធផលរហូតដល់យើងកំពេចចោលគាត់ក្របមីនប្រឆាំងមនុស្សអាក្របមីនប៉ះជើងដាច់ជើងប៉ះដៃណាដាក់ប្រឆាំងមនុស្សនោះយើងបានមកលៀនជើងក្របកំពេចចោលបាទអើបើយើងនិយាយពីអាទេសក្របប្រឆាំងរក្រោះបាទចាររក្រោះយើងបានរហូតដល់25000ក្របហើយយើងគិតថាមួយក្របមីនប្រឆាំងមនុស្សលោកនេះបាទបាទអើប្រឆាំងទេតង់រក្រោះនេះបាទមួយក្របសម្រាប់មួយគ្រួសារបានអូយើងគិតមើល25000ជាងក្របដែលយើងបានរកឃើញកំតិចវាចោលបាទបាទតិចវាចោលហ្នឹងបាទហើយអាសំណល់ជិះទូជាងក្របបេក្របអា105មីលីម៉ែត្រអីក៏បែបយ៉ាងនេះយើងកំតិចចោលជាង2លានក្របអូបាទជាង2លានក្របបាទគឺបានកាលពីណាស់ឯងបាទអញ្ចឹងក្នុងរយៈពេលនេះបានជោគជ័យធំធេងយើងបានរំដោះដីដោយសវត្ថិភាពជួយជីវិតធ្វើស្រែចម្ការឡើងវិញជាង2000គីឡូម៉ែត្រក្រឡាជួនគាត់ធ្វើស្រែចម្ការ60%បាទធ្វើស្រែចម្ការគាត់បានចំនួនខ្ពស់គាត់ធ្វើផ្ទះដំណោតឋានបាទសាលារៀនជាង80000កូនសិស្សបានរៀននៅសាលាយើងដោះមីនសិនបានធ្វើសាលារៀនបានបាទអញ្ចឹងនេះសម្បត្តិផលអញ្ចឹងក្នុងកំឡុងពេលខូវីដនេះនឹងកូវីដពីដើមឆ្នាំ2020មក20មកនេះគឺការងារបោសសម្អាតមីនឲ្យមានឈប់នៅតែបន្តបាទនៅតែបន្តគ្រប់ទិសទីដែលយើងមានគួយមកយើងមន្ត្រីបុគ្គលិកដែលបោសសម្អាតមីនជាង2500នាក់បាទជាង2500នាក់គឺថាបោសសម្អាតមីនអត់ឈប់អត់ឈប់ទេហើយការងារគាត់នឹងលំបាកណាស់បាទការងារគាត់លំបាកណាស់គឺគាត់ត្រូវវាងវៃណាស់តែជាគាត់ត្រូវស្រាប់សំលេងដែលយើងគឺតារោរាវមីនរបៀបចេញសំលេងមកអាម៉ាស៊ីននឹងរោចេញសំលេងមកទីសូតិចទេបាទតិចតែជាវាងវៃណាស់ភ្នែកច្បាស់ណាស់បាទសុខភាពមមទាំណាស់មានវល់មុខអត់មានខ្យល់កអត់មានអីទេសុខភាពមមទាំណាស់ព្រោះតាគាត់ថ្នាក់បន្តិចខ្សោយតែណាមួយស្លាប់ដល់ជួបជីវិតអូប៉ះមិនបានទេប៉ះមិនបានទេប៉ះមិនបាននេះប៉ះបានដូចទាហាននៅសមរភូមិអញ្ចឹងបាទបាទដល់គាត់ពេលសន្តិភាពហើយប៉ុន្តែគាត់ដោះមីនគឺកាន់គាត់ដូចទាហានអញ្ចឹងដែរប៉ះមិនបាននេះផ្ទុះស្លាប់អញ្ចឹងក្នុងកូវីដនេះយើងជាង2500អ្នកជាងនេះគួយយើងនេះដែលជាខ្ញុំតែងតែហៅវរៈបរិវេតនារីហើយបាទដែលធ្វើការដោយពុពពេញហានិភ័យខ្ពស់នេះគាត់អត់ឈប់ទេគាត់អត់ឈប់ទេគាត់ធ្វើជារៀងរាល់ថ្ងៃហើយក្នុងរយៈពេល2ខែ1ដល់ខែ6យើងនេះបាទខែ6យើងនេះជួបខែ7ខែ6យើងសម្រាប់បានអីខ្លះបាទអត់បានឈប់នឹងតែក៏អត់ឈប់ធ្វើការអត់ឈប់សោះនឹងបាទគឺយើងបានបោសសម្អាតមីនបានជាង63គីឡូម៉ែត្រក្រឡា63គីឡូម៉ែត្រក្រឡាបាទបាទធំហើយយើងបានរកឃើញកំពេចចោលក្របមីនប្រឆាំងនោះលោកមិញហ្នឹងបាទក្របមីនហ្នឹងគឺថា18000ក្របអូ18000ក្របប៉ុន្តែសំខាន់ក្របមីនប្រឆាំងរក្រោះឯងបាទគឺរកឃើញ175ក្របបាទហើយខ្ញុំជំរាបមិញថាមកក្របសម្រាប់មកគ្រួសារបាទបាទក្របមីនថារករនេះច្រើនមែនទេណាអញ្ចឹងយើងរកឃើញ175ក្របយើងគិតថាមួយគ្រួសារតែ5នាក់យើងគុណនឹង175ហ្នឹងឃើញប្រមាណបាទ
អញ្ចឹងគិតតកលាក់មុខនេះវាមានច្រើនបាទហើយសំណត់ជាទូពីសង្គ្រាមជ្រៃទៀតយើងរកឃើញនឹងកតិចបានជាង25,000គ្រាប់ក្នុងរយៈពេលកូវីដនេះបាទបាទរយៈពេលកូវីដនេះអញ្ចឹងលទ្ធផលលើវិស័យមីនរបស់យើងអត់មានថយចុះទេគឺមានកើនឡើងបាទកើនឡើងដោយសារយើងខិតខំការងារនេះអញ្ចឹងយើងសពតិក្រីមកគឺយើងបានលទ្ធផលប៉ុណ្ណឹងហើយសួរមិញថាផងដែរអាចឈានទៅដល់សួរតាតើយើងចាត់ធានការយ៉ាងម៉េចចំពោះអ្នកដែលធ្វើការបោះសម្អាតមីននឹងទប់ស្កាត់នឹងជំងឺ Covid នេះបាទគាត់បាត់ការងារបោះសម្អាតមីនគឺជាការងារដែលតម្រូវឲ្យយើងមានសុខភាពល្អហើយការងារនៅវាលតាមព្រៃភ្នំអញ្ចឹងការងារទប់ស្កាត់ដើម្បីឲ្យមានជំងឺនេះទៅដល់ប្រជាពលរដ្ឋរបស់យើងដល់ទៅដល់មន្ត្រីឆការរបស់យើងដែលបោះសម្អាតមីននេះគឺគាត់បាត់កគឺអ្នកដែលទូបន្ទុកការងារបោះសម្អាតមីននៅមូលដ្ឋានបាទមូលដ្ឋានដែលមានអ្នកបោះសម្អាតមីនដូចស៊ីម៉ាក់តាជាតិយើងបាទ Halotras NPA Mac CSHD បាទ NPMAC ដែលនាំមកឃាវយើងទៅបរទេសបាទអីនេះនៃកងយុទ្ធភូមិភូមិយើងមានបោះសម្អាតមីនរបស់យើងអញ្ចឹងយើងមានវិធានការទប់ស្កាត់តាមការណែនាំរបស់ក្រសួងសុខាភិបាលបាទបាទវិធានការទប់ស្កាត់នៅឆ្ងាយពីគ្នាពាក់ mask ហើយនឹងលាងដៃឲ្យបានញឹកញាប់បាទពេលទៅណាទៅណីជួបគេជួបឯងអញ្ចឹងណាអញ្ចឹងវិធានការនៅតែមានជាប្រចាំក្នុងកិច្ចការគឺប៉ុន្តែយើងឲ្យតែយើងទទួលស្គាល់ទោះបីលទ្ធផលវាផ្ទុយនេះបន្តិចណាលទ្ធផលការងារបោះសម្អាតមានយើងអត់ឈប់យើងនៅធ្វើដដែលព្រោះថវិកាយើងនៅមានដដែលបាទការយើងបានពីរដ្ឋាភិបាលយើងជាអ្នកដល់ជាមួយធំជាងគេបាទជាធម្មបាលយើងបាច់យុវអន្តរ័យលោកបដូប្រាច់ណាក្នុងការងារបោះសម្អាតមីនេះបាទលោកនាំសន្តិភាពមកហើយជួយជាប្រដ្ឋទូទាំងប្រទេសហើយក៏ប៉ុន្តែលោកចង់បានជាប្រដ្ឋមានសមត្ថភាពក្នុងការងារធ្វើស្រែចម្ការបាទហើយកុំឲ្យស្លាប់នៅឯមូលដ្ឋានដែលមានដីដែលមានមីនមានអីនេះបាទតទៅទៀតអញ្ចឹងសំណាច់បានមានការខិតខំប្រឹងប្រែងយ៉ាងទោះបីថវិកាជាតិយើងមានតិចតួចជួយស្ដារក៏ដោយក៏សំណាច់ខិតខំយកថវិកាមួយចំនួនដើម្បីមកបោះសម្អាតមីនជូនប្រជាពលរដ្ឋយើងដែរអញ្ចឹងកម្ពុជាជាប្រទេសរបស់ជាមួយធំជាងគេការងាររបស់សម្បត្តិមានតមកមានប្រទេសផ្សេងផ្សេងទៀតបើអនុញ្ញាតចេញឈ្មោះគេគឺមានសហរដ្ឋអាមេរិកមានអូស្ត្រាលីមានប្រទេសស្វីសប្រទេសហាឡម៉ង់ចក្រភពអង់គ្លេសអាយរ៉ែលែនទីឡង់បាទឥឡូវមានប្រទេសចិនប្រទេសជប៉ុនប្រទេសកូរ៉េគេចូលឆ្នាំក្រោយគេចូលដែរកូរ៉េខាងត្បូងបាទជួយជាចំនួនយើងជាមួយដែរ10លានឥឡូវញូហ្សេឡង់ថ្ងៃ28ជួបគ្នាមួយញូហ្សេឡង់បាទតាមវិទ្យុ conference គេក៏ចូលរួម5លានដែរបាទអញ្ចឹងយើងមានប្រទេសទាំងអស់នេះដែលកំពុងតែមានមេញឹកជួយមួយយើងអញ្ចឹងយើងបោះអញ្ចឹងមានលទ្ធផលវាបានអញ្ចឹងពេល covid បាទក៏ប៉ុន្តែអ្វីផ្សេងទៀតបើនិយាយវិញ covid ទេណាវារាំងស្ទះអញ្ចឹងបាទព្រោះ covid នេះវាមេរោគនេះថាគេប្រៀបធៀបទៅនឹងវិបត្តិរបស់វាដូចសង្គ្រាមលើកទី2អញ្ចឹងបាទគឺស្ទះទាំងអស់បាទគឺមិនមែនតែការងារប៉ះពាល់សុខភាពទេជាប្រវត្តិទេស្លាប់យើងដឹងហើយប្រមាណលានអ្នកដែលមានជំងឺហ្នឹងហើយនឹងប្រមាណសែនអ្នកស្លាប់ក្នុងពិភពលោកចឹងជំងឺ Covid វាតាក់ទងនឹងសេដ្ឋកិច្ចយ៉ាងធ្ងន់ធ្ងរក្រៅពីវិស័យសុខាភិបាលជាប្រវត្តិក្នុងពិភពលោកហ្នឹងណាអញ្ចឹងវាតាក់ទងសេដ្ឋកិច្ចដែលរាំងស្ទះអាការផ្ដល់នៅវត្ថុធាតុដើមការផ្ដល់នៅគ្រឿងបន្លាស់ដាក់ក្នុងលក្ខបាទអីហ្នឹងវាប៉ះពាល់ដល់អស់វាធ្វើឲ្យរងចាក់បិទរងដំណើរការលែងដំណើរការអញ្ចឹងបាត់ការងារធ្វើក្នុងពិភពលោកច្រើនណាស់ហើយបងប្អូនយើងនៅនេះក៏3-4សែននាក់ឈានទៅរកការបាត់ការងារដែរបាត់ការងារដែរហើយក៏ប៉ះពាល់ដល់ការគ្រប់គ្រងដឹកនាំក្នុងស្រុកយកវាគ្រប់គ្រងនេះអីនេះហើយក៏វាប៉ះពាល់ដល់តំណែងតំណងក្រៅប្រទេសអន្តរជាតិបាទហើយអ្នកខ្លះដកខ្លួនចេញពីអង្គ
នៅពីសភាអន្តរជាតិពីនេះពីនោះគឺឲ្យការរៀបចំឡើងវិញនៅរាពលនយោបាយយុទ្ធសាស្ត្ររវាងប្រទេសនិងប្រទេសនិងក្រមនិងក្រមបាទក្នុងតំបន់និងក្នុងភពលោកទាំងមូលឲ្យប្រែប្រួលខ្លាំងណាស់ហើយក៏ការរស់នៅរបស់យើងចាំថ្ងៃក៏ប្រែប្រួលដែរកូវីដទៅតែបញ្ជាក់ពាក់ម៉ាស់រហូតត្រូវតែទៅណាលាងដៃជូតដៃអញ្ចឹងអកលនៅជាប់ក្នុងឡានក៏មាននៅក្នុងណាកន្លែងណាក៏មានអញ្ចឹងវាធ្វើឲ្យមេរោគធ្វើជាថាជាតួអង្គដែលធ្វើឲ្យមានការប្រែប្រួលយ៉ាងធំធេងយ៉ាងធ្ងន់ធ្ងរនឹងជាប្រចាំក្នុងការរស់នៅរបស់យើងប្រចាំថ្ងៃក៏ដូចជាកន្លែងធ្វើការតែមកទៀតគឺត្រូវតែមានការផ្លាស់ប្ដូរគ្រប់បែបយ៉ាងអញ្ចឹងនេះជាចំណុចដែលសំខាន់ប៉ុន្តែមើលមកខូវីដដដែលអញ្ញាខាងមីនយើងនេះអញ្ញាធម្មមីននេះអត់មានឈប់ទេគឺយើងបានការគោលការណ៍នៅពីស្ម័យយុវមន្ត្រីជាប្រធានអញ្ញាធម្មមីនគឺយើងបានផ្ដល់ការណែនាំទៅដល់ប្រវត្តិករទាំងអស់ដែលឈរជើងនៅកម្ពុជាយើងនេះដែលឈរជើងបោះសម្អាតមីនដែលមានមន្ត្រីបុគ្គលិកជាង 2,000 នាក់នេះជាង 2,500 នាក់គឺអត់ឈប់ទេគឺនៅធ្វើការដដែលប្រាក់ឧបត្ថម្ភប្រាក់ខែបង់ពេញដដែលបាទហើយរួមទាំងត្រៀមនៅវិធានការប្រសិនគាត់ធ្លាក់ឈឺភ្លាមទៅមានវិធានការយ៉ាងម៉េចគឺយើងមានប្រាក់បំរុងនិងវិធានការសំស្របគ្រប់បែបយ៉ាងអញ្ចឹងយើងដំណើរការបានល្អរួមទាំងដោយសារនៅសុខខ្មែរយើងគេសរសើរយើងរឿងការយុទ្ធប្រឆាំងកូវីដនេះជោគជ័យដល់ធំធេងបាទអត់មានស្លាប់ទេហើយមានណាស្លាប់ទេមានណាស្លាប់ទេនៅសុខយើងហើយវិធានការដាក់យកតែដាក់មកក្តៅខ្លាំងនេះបានទប់ស្កាត់ដែលបរទេសគេសរសើរបានជឿយើងគ្រប់បរទេសទាំងអស់គេសរសើរមិនមែនតែអង្គភាពសុខភាពពិភពលោកទេគឺមានស្ថានទូតមានអ្នករស់ស៊ីបរទេសសុខខ្មែរគេជួបគេប្រាប់យើងដល់គេសរសើរកម្ពុជាគេចង់មនុស្សសុខខ្មែរនៅពេលហ្នឹងនៅពេលកូវីដគេចង់មនុស្សសុខខ្មែរបាទសុខខ្មែរមានអីបាទអញ្ចឹងគេទៅវាយកូនគោលបានគេទៅហូបចុកបានគេដើរហោះហើរបាននៅក្នុងសុខបាននៅសុខគេបិទទាំងអស់បាទអញ្ចឹងគេអរគុណដល់សម្ដេចយុវប្រជាយើងដែលមានភាពវាងវៃនិងមឹងម៉ាត់ច្បាស់លាស់ក្នុងការទប់ស្កាត់នៅជំងឺនេះមិនឲ្យកើតមានឡើងនៅសុខយើងបាទបាទអរគុណអាដាមសម្រាប់វគ្គដំបូងនេះដែលបានផ្ដល់ជាចម្លើយយ៉ាងក្បោះក្បាយមែនទែនទៅលើប្រធានបទដ៏សំខាន់ហើយវគ្គក្រោយខ្ញុំនឹងបន្តសំណួរជូនទៅដល់អាដាមបាទអរគុណទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅវគ្គនេះពីកម្មវិធីពីកម្ពុជាសូមពេលវេលាសម្រាប់បន្តិចសិនបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីជួបគ្នាបន្តនៅក្នុងវគ្គទី2ក្នុងកម្មវិធីពីកម្ពុជាខ្ញុំបាននៅបន្តសំណួរជូនទៅដល់អាដាមជាច្រើនទៀតទាក់ទងទៅនឹងវិស័យអំមីននៅក្នុងប្រទេសកម្ពុជាខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរអាដាមជាលើកទី2អរគុណណាស់អាដាមកាលពីវគ្គទី1អាដាមបានជម្រាបជូនច្រើនទាក់ទងទៅនឹងប្រតិបត្តិការបោះសម្អាតមីននៅក្នុងប្រទេសកម្ពុជាលោកបានខិតខំណាស់នៅក្នុងការបំពេញភារកិច្ចការងារប្រចាំថ្ងៃបើទោះបីជានៅក្នុងវិបត្តិ COVID-19 ដែលពិភពលោកទាំងមូលមានការរាំងស្ទះនិងផ្អាកជាលឿនលើនៅការងារមួយចំនួនជាមួយនឹងកិច្ចខិតខំប្រឹងប្រែងដែលរហូតដល់ទទួលបានជោគជ័យគួរជាទីគាប់ចិត្តនិងជាទីមោទនៈទៅហើយតាក់ទងទៅនឹងការងារទាំងអស់នេះតើតើមានការកោតសរសើរពីអន្តរជាតិមកលើវិស័យដោះមានកម្ពុជាយើងជាពិសេសអាជ្ញាធរជាតិរបស់យើងនេះយ៉ាងមិនដាស់បាទសូមអរគុណចំពោះសំណួរនេះហើយខ្ញុំក៏រីករាយនឹងជម្រាបជូនដល់បងប្អូនរបស់យើងដែលស្ដាប់នាថ្ងៃនេះដែរគឺប្រទេសកម្ពុជារបស់យើងបន្ទាប់ពីយើងបានសន្តិភាពពីបរិបូរដោយនយោបាយឆ្នាំរបស់សម្ដេចបាទស្ថាបនិកបេដាសន្តិភាពរបស់យើងនេះមកកម្ពុជាយើងបានយើងកាងារបោះសម្អាតមីនមិនមែនតែម្នាក់ឯងទេយើងធ្វើកាងារបោះសម្អាតមីនអញ្ចឹងមានប្រទេសជិតខាងមានអន្តរជាតិសហគមន៍អន្តរជាតិគេចូលរួមជាមួយយើងដែរអញ្ចឹងក្នុងនាមរដ្ឋាភិបាលសម្ដេចនាយករដ្ឋមន្ត្រីជាតិយើងតែមួយសម្ដេចនាយករដ្ឋមន្ត្រីបេដាសន្តិភាពរបស់យើងឲ្យលោកបាននាំកម្ពុជាទៅជាប្រទេសមួយសមាជិកនៃអនុសញ្ញាអូតាវ៉ា
ស្អីគេអនុសញ្ញាអូតាវ៉ានេះបាទអនុសញ្ញាអូតាវ៉ានេះគឺជាអនុសញ្ញាមួយដែលស្ដីអំពីការទប់ស្កាត់ហាមឃាត់មិនឲ្យប្រើប្រាស់ដឹកជញ្ជូនផលិតនៅក្របមីនប្រឆាំងមនុស្សលោកបាទមនុស្សលោកអញ្ចឹងមានជាង163ប្រទេសជាសមាជិកនៃអនុសញ្ញានេះបាទហើយកម្ពុជាយើងបានចូលរួមអ្នកយុវបានចុះលេខាវរ97ឆ្នាំ2000យើងចូលជាស្ថាបរបាទស្ថាបរអញ្ចឹងក្នុងនាមបៃតងសន្តិភាពសន្តិភាពលោកចូលកម្ពុជាចូលក្នុងនឹងដែរបាទអញ្ចឹងជាសហគមន៍នៃប្រទេសក្នុងពិភពលោកទាំងមូលគេចូលរួមគ្នាដើម្បីអីគឺដើម្បីបៃចែករំលែកបទពិសោធន៍បាទបទពិសោធន៍ព័ត៌មានវិជ្ជាសម្ភារៈនិងជំរុញថវិកាបាទជំរុញថវិកាអញ្ចឹងកម្ពុជារបស់យើងមានប្រទេសជាច្រើនជាភពសំឡាងរបស់យើងយើងមានគោលនយោបាយយើងមានសន្តិភាពហើយយើងបោះសម្អាតមីនបោះមានសន្តិភាពយើងបោះមីនមិនបានបាទជាការប៉ុណ្ណឹងមានអ្នកដាក់មានអ្នកអីពេញតែនឹងហើយអ្នកបោះមីនទៅដល់ឯងគេចាប់ដាក់ចាប់បាញ់គេអីមិនដឹងអញ្ចឹងយើងសារសន្តិភាពយើងនេះបានហើយគេសរសើរយើងត្រង់ណាគេសរសើរទីមួយគឺក្នុងរយៈពេលដំណរបស់យើងបោះសម្អាតមីនបាទខ្ញុំនិយាយថាពី92មកចុះបាទពី92មកចុះពី92មកដល់ពេលនេះគឺកម្ពុជាបានកសាងសមត្ថភាពបទពិសោធន៍យ៉ាងធំធេងបំផុតបាទក្នុងវិស័យសកម្មភាពមីនបាទហើយបោះទៀតគេមករៀនពីយើងគេសរសើរយើងគេយកយើងទៅបរៀនគេនៅឯប្រទេសគេបាទគឺនៅកូឡុំប៊ីនៅណាណោះបាទអស់24ម៉ោងមិនតន់ដល់ផងទៅបរៀនគេដល់ប្រទេសគេបាទអញ្ចឹងក្នុងវិស័យទុនធានមនុស្សគេសរសើរយើងខ្លាំងគឺយើងបានកសាងទុនយ៉ាងខ្លាំងហើយមិនត្រឹមប៉ុណ្ណោះបាទដោយសារមហិច្ឆតាស្រឡាញ់សន្តិភាពរអត់ព្រំដែនរបស់សម្ដេចយុរអមរីថាបេះដូងទៀមមេឃបាទក្នុងការស្រឡាញ់សន្តិភាពណាគឺមិនមែនត្រឹមតែសន្តិភាពក្នុងស្រុកតែសម្ដេចនាំមកទេគឺស្រឡាញ់សន្តិភាពដល់ប្រទេសដទៃទៀតបាទចែករំលែកប្រជាជនដទៃទៀតបាទយើងចែករំលែកទៀតអញ្ចឹងតែបោះសម្អាតមីនយើងនឹងទៅបោះសម្អាតនេះតាមមួកខៀវយើងនេះបោះសម្អាតនេះ6 7ប្រទេសនៅអាហ្វ្រិកនៅមជ្ឈមបូព៌ាលីបង់នេះជាដើមបាទអញ្ចឹងមានន័យថាធនធានមនុស្សរបស់មីនរបស់យើងគឺគេកោតសរសើរយ៉ាងខ្លាំងខ្លាបាទខ្លាំងខ្លាមួយទៀតគេកោតសរសើរយើងគឺលើថារាជធានីបាល់របស់យើងមានឆន្ទៈនឹងគោលបំណងច្បាស់លាស់បាទក្នុងការងារបោះសម្អាតមីនក្នុងនេះអង្គការសហជាតិគេបញ្ចេញគោលដៅវិវត្តសាស្ត្រសវ័តបាទ MDG នេះបាទMDG ដែលមានកាពីក្រីក្របាទមាន7អញ្ចឹងទៅពីមុននេះយើងថែមីនមួយទៀតដោះមីនមួយទៀតបាទ8សម្ដេចអញ្ជើញទៅអង្គការសហជាតិនៅញូវយ៉កនៅសហរដ្ឋអាមេរិកប្រកាសជាផ្លូវការកម្ពុជាគឺបូកថែមគោលដៅមួយទៀតគឺបោះសម្អាតមីនបាទហ្នឹងហើយហើយថ្មីកន្លងមកនេះគេអង្គការជាតិបង្កើតថាការកោដៅអភិវឌ្ឍជារាជភាពបាទបាទដែលមាន17កោដៅបាទក្នុងការកាត់បន្ថយពីវិក្រប្រទេសនីមួយបាទកម្ពុជាយើងសម្រាប់យល់ទៅប្រកាសប្រាប់ថាយើងដាក់ថែមមួយទៀតទី18អូ18អាចុងពុយគេគឺកងងារបោះសម្អាតមីននេះឯងបាទបាទអញ្ចឹងយើងមានការឆាត់មានគោលនយោបាយយើងច្បាស់លាស់ផែនការយុទ្ធសាស្ត្ររបស់យើងច្បាស់លាស់សក្កបបរទេសគេចូលរួមមួយយើងគេគ្រប់គ្រងយើងគេសរសើរយើងហ្នឹងឯងដោយសារឆន្ទៈរបស់សម្ដេចយុវមន្ត្រីចង់បានសន្តិភាពហើយចង់ឃើញកូនចៅរបស់សម្ដេចនៅឯមូលដ្ឋានហ្នឹងតំបន់ដែលមានអតីតសមរភូមិហ្នឹងបាទសង្គ្រាមរ៉ាំរ៉ៃរបស់យើងហ្នឹងដែលខ្មែរបែកបាក់គ្នាឆ្លុះគ្នាហ្នឹងដាក់មីនដាក់គ្រាប់ហ្នឹងសម្ដេចចង់ឲ្យខ្មែរទាំងមូលទាំង9លាននាក់ហ្នឹងរស់ដោយសុខសេនខ្សាន្តមិនត្រឹមតែអ្នកបំពេញដោយខ្លួនឯងទេគឺអ្នកនៅសំរុលបែរលងវែងក៏ដោយមានដីចការធ្វើដោយសុវត្ថិភាពដោយសុវត្ថិភាពបានតរេរដោយខ្លួនឯងហូបនៅឯទីផ្សារធ្វើសម្ដេចតាមសម្ដែងដាំពោតដាំល្ងអីក៏ដោយគេថាមានសុវត្ថិភាពគ្រប់បែបយ៉ាងមិនមែន
នាំមកនៅគោលស្នាក់ទេបាទអញ្ចឹងបរទេសគេវាយតម្លៃយើងដោយសារយើងមានសន្តិភាពពេលលេងបរបូបាទយើងមានគោលនយោបាយនិងឆន្ទៈច្បាស់លាស់បាទរបស់យើងបាទហើយនឹងការងារនៅមូលដ្ឋានរបស់យើងគឺប្រសិទ្ធភាពខ្ពស់បាទមានប្រសិទ្ធភាពខ្ពស់បាទបងប្អូនគួយគួយដល់ខ្ញុំតែងហៅវិរៈវរៈវនារីខ្ញុំមានសម្ដេចខ្ញុំតែងតែអរគុណគាត់ចំពោះការពលីរបស់គាត់បាទនាំមកនូវសុវត្ថិភាពជូនប្រជាជនដល់ដល់អស្ចារ្យដល់អស្ចារ្យដែលគាត់ដែលមានថាហានិភ័យខ្ពស់ក្នុងការងាររបស់គាត់បាទអញ្ចឹងយើងបានទទួលស្គាល់ការវិតម្លៃល្អណាស់ពីសង្គមអន្តរជាតិអញ្ចឹងយើងនៅតែបន្តកសាងនូវទំនាក់ទំនងល្អជាមួយបរទេសដើម្បីគេបន្តជួយយើងសម្រាប់បន្តដល់យើងបាទយើងអ្នកប្រទេសផ្ដល់ជាមួយធំជាងគេកម្ពុជាបាទអាសាសម្ដេចចង់បានសន្តិភាពចង់បាននៅសវត្ថិភាពជុំប្រជាជនរបស់សម្ដេចអញ្ចឹងជាង10លានដុល្លារក្នុងមួយឆ្នាំអូបាទរដ្ឋាភិបាលបាលយើងបាទតបមកប្រទេសជាមិត្តរបស់យើងតែគេនៅបន្តចូលរួមទេទាំងអស់នេះគេវាតម្លៃខ្ពស់ចំពោះការងាររបស់សម្បត្តិមាននៅកម្ពុជាបាទដោយសារយើងធ្វើការមកចត់មានការដំណងគង់ពោះនិងមានឆន្ទៈនិងមានការប្រកបដាក់ខ្ពស់បាទបាទជាពិសេសពីមុខវិធានការរបស់គឺសម្ដេចយើងចូលនេះតែម្ដងដែលជាប្រធានអនុញ្ញាតធម្មមាននៅកម្ពុជាយើងបាទបាទតាមប្រសាអាដាមបានលើកឡើងនោះគឺថាសម្រាប់កម្ពុជាមានទាំងធនធានហើយមានគោលដៅច្បាស់លាស់ណាស់ជាពិសេសរាជរដ្ឋាភិបាលដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនបានចង់ឲ្យប្រទេសយើងសម្រាប់គោលដៅថាមិនឲ្យមានមីនទេសម្រាប់ឆ្នាំ2025ហើយបូករួមជាមួយនឹងបណ្ដាប្រទេសជាមិត្តលោកបានចូលរួមជួលជាថវិកាជាធនធានជាកម្លាំងអីច្រើនដែរមើលទៅសម្រាប់គោលដៅកម្ពុជាគ្មានមីនឆ្នាំ2025អាចសម្រាប់ជោគជ័យតាមការគ្រោងទុកដែរទេអាចអរំបានបាទខ្ញុំដកទៅហើមវិញសិនណាចំនួននេះខ្ញុំសានមកទ្វារខ្ញុំ2025បាទមកគៀខ្ញុំអុយមើលរាល់ថ្ងៃបាទចូលប្រូឆ្នាំ2025កម្ពុជាមានគោលដៅចង់ឲ្យចាក់ផុតពីគ្រោះថ្នាក់បាទឬក៏វត្តមាននៃមីនមីនប្រឆាំងមនុស្សលោកបាទមិនមែនក្រត់រំសេវសំណល់ជំងឺពីសង្គ្រាមផ្សេងៗទៀតទេបាទអាហ្នឹងមានតនអស់ទេអាហ្នឹងបាទតនអស់ទេចាំយើងផ្ដោតអាហ្នឹងមួយសិនបាទហើយដើម្បីឆ្លើយតបទៅអនុសញ្ញាដែរបាទដូចសញ្ញាអូតាវ៉ាមិនមែនមានភាសាមិនហ្នឹងបាទជ្រាបជូនមិនមែនហ្នឹងបាទគឺគេកំណត់ហ្នឹងឯងអូបាទប្រាប់មីនប្រឆាំងមនុស្សលោកបាទអាប៉ះជើងដាក់ជើងប៉ះដៃដៃហ្នឹងបាទតែយើងមានតែយើងកពេចចោលជើង1លានគ្រាប់ហើយបាទនៅប្រទេសយើងនេះហើយក្នុងអំឡុងពេល Covid នេះ6ខែកន្លងមកនេះឆ្នាំ2020នេះគឺយើងកពេចបានជើង8000ហើយបាទជើង8គ្រាប់ខែទៀតបាទមិនកំទៀតគ្រាប់មីន175ហើយនឹងសម្ងំជួយផ្សេងៗនឹងជាង20000គ្រាប់បាទនៅរយៈពេល Covid នោះ6ខែហ្នឹងណាហើយយើងបានផលសម្បត្តិបាន63គីឡូម៉ែត្រការ៉ា6ខែកន្លងមកនេះ63គីឡូម៉ែត្រការ៉ាអត់ឈប់ទេធ្វើការផលសម្បត្តិមីនរបស់យើងអញ្ចឹង2025ជោគជ័យអត់អាមីនប្រឆាំងមនុស្សលោកហ្នឹងបាទមីនប្រឆាំងមនុស្សលោកមិនមានទូទៅផ្សេងៗទេមិនគ្រាប់ផ្សេងៗទេច្រឡំហ្នឹងមកបងខ្ញុំបាទណាមែនទេគ្រាប់តែនិយាយតែគ្រាប់មីនប្រឆាំងមនុស្សលោកបាទគ្រាប់មីនយើងដាក់ការពីប្រទីយការពីអីពីសង្គ្រាមនេះបាទឯនេះអញ្ចឹងយើងមានផែនការរបស់យើងបាទគេហៅ Enmas ផែនការយុទ្ធសាស្ត្រជាតិរបស់យើងនេះបាទ2018-2025មានសល់5ឆ្នាំទៀត5ឆ្នាំទៀតអញ្ចឹងយើងមានផែនការក្នុងមួយឆ្នាំត្រូវដោះបោសម្អាតបានប្រមាណគីឡូម៉ែត្រដុល្លារដើម្បីឈានទៅ0ម៉ែត្រដុល្លារតែម្ដងយើងចែកជា3ចម្ពោះជា3ប្រភេទគ្រាប់បាទប្រភេទទី1គ្រាប់មីនមែនដែរខាងនោះលោកនេះយើងមានតែ600ជាងគីឡូម៉ែត្រដុល្លារគិតមកហើយប៉ាន់ភ្នំពេញបាទហើយប៉ាន់ភ្នំពេញសប្ដាហ៍ថ្ងៃដែលនៅសាភ្នំពេញហើយ700គីឡូម៉ែត្រដុល្លារបាទភ្នំពេញរបស់យើងនិយាយបានបោះសម្អាតមក3ដងភ្នំពេញណាបាទជូនមក2000គីឡូម៉ែត្រជាងឯង3សិង្ហបុរីបាទ5ដងកែបតែ300គីឡូម៉ែត្រដុល្លារទេកែបកែអញ្ចឹងយើងនៅសល់
ផែភ្នំពេញបាទគឺជាដីមួយកន្លែងបាទនេះនៅពីវាពីការបាទគ្រប់កន្លែងទាំងគ្រប់កន្លែងគ្រប់ខេត្តគ្រប់ខេត្តយើងមានទំហំប៉ុណ្ណឹងបន្ទាប់មកយើងមានប្រហែលយើងមានតិចជាងនឹងបន្តិចប្រហែល400ប្រមាណកន្លែងជាក្របបែកចង្កោមបាទតែលាក់ពីលើមកនោះបាទបែកចង្កោមប៉ុណ្ណឹងធុងសាំងបាទជិតដល់ដីវាផ្ទុះចេញមក800គ្រាប់600គ្រាប់ចេញពីធុងសាំងចេញរាយបាយពេញដីបាយពេញហ្នឹងបាទហើយយើងដឹងថា 30-40% ដល់អត់ផ្ទុះអូណាស់ផ្ទុះចឹងវានៅពីវិទ្យាការយើងពីអេសានមកយើងបាទបាទហើយបានប្រៃមកគ្រាប់សំណល់ទីផ្ទុះពីសង្គ្រាមផ្សេងផ្សេងទៀតបាទអាគ្រាប់ B អាគ្រាប់105មីលីម៉ែត្រអាស្អីអាស្អីហ្នឹងនឹងយើងដោះស្រាយតទៀតប៉ុន្តែសំខាន់2025គឺអាក្របបែកមុនការគោលដៅទី1ហ្នឹងគោលដៅទី1នេះបាទបាទនេះឯងអញ្ចឹងយើងដាក់គោលដៅថាយើងធ្វើម៉េចមួយឆ្នាំឲ្យបាន100ជាងគីឡូម៉ែត្រកាឡា160 100ជាងទៅបាទគីឡូម៉ែត្រកាឡាដោះឲ្យបានបាទទៀតយើងសម្រេចបាន2025ជោគជ័យផែនការរបស់យើងបាទដូចយើងលក់សិនជាក់អញ្ចឹងនិយាយជូនបាទសិនជាក់នេះផែនការឆ្នាំ2020លក់ឲ្យបានសិនជាក់នឹង100គ្រឿងបាទហើយលក់បាន60គឺ75-80បាទនៅក្រោមផែនការបានដល់ជោគជ័យឯងបាទបាទយើងឆ្នាំចុងក្រោយបាយខ្លាំងតិចបាទអញ្ចឹងយើងបច្ចុប្បន្ននេះរហូតដល់ពេលនេះខ្ញុំអាចនិយាយបានថាយើងនៅតែមានជំនឿអោះថាឯសង្ឃឹមថាយើងអាចសម្រេចបានបាទទោះបីបច្ចុប្បន្ននៅមួយឆ្នាំឆ្នាំផែនការរបស់យើងនេះបាទมันបានដូចបំណងទេបាទនៅក្រោមទេថាសិនចិត្តទៅលក់100លក់បាន80ទេបាទបាទណាលក់បាន80ទេបាទយប់បាន80 75-80ឯងបាទ70អីទេណាដល់ឆ្នាំបាទដល់ឆ្នាំភ្លៀងច្រើនភ្លៀងនឹងធ្វើការបានទេបាទទឹកចំនួនអត់បានទេកាត់ក្តៅពេកទៅពាក់អាឯកសំឋាននឹងក៏អត់បានដែរគ្រោះថ្នាក់ដែរបាទតែតាមការសៀតប្រៃព្រួលនឹងក៏វាប៉ះពាល់ដល់ការងាររបស់សម្អាតមីនដែរបាទតែទោះបីយើងមានថវិកាសំរុំល្មមក៏ដោយមួយទៀតក៏បងប្អូនជាអ្នកដោះមីនរបស់យើងក៏ដល់អាយុរត្រែតបាទត្រូវផ្លាស់ប្ដូរថ្មីមកចំនួនទៀតដែរបាទប៉ុន្តែយើងត្រូវការប្រើសម្ភារៈទំនើបដល់ទំនើបឡើងអាចប្រើ drone អូអាចស្រាវជ្រាវរមីនពីលើក៏មានបាទអាចយើងប្រើឆ្កែប្រើកណ្ដោបាទអីចឹងហើយយើងប្រើសម្ភារៈឥឡូវពីមុនសម្ភារៈរបស់យើងឲ្យតែមានជាតិដែកឬសូទាំងអស់បាទឥឡូវសម្ភារៈយើងអាចបំបែកចេញទៀតដែកអត់លើទេសាមញ្ញអត់លើក្របក្របតែម្ដងលើទៀតអូលើទៀតបាទប៉ុន្តែសុខយើងប្រកែកណាអ្នកច្បាំងយើងក្របមីនមិនដាក់ដូចគេអញ្ចឹងឯង1ម៉ែត្រក្រោមដីដាក់ឈើយើងចាប់អាចបានទេដាក់ឈើវិញបាទបច្ចេកទេសការដាក់ឈើវិញយើងចាំបានទូចឯណាបាទតែយើងសាលជារត់ដឹងអត់ឃើញមានតែមាននៅក្រោមអូដាក់សិត3ឯណោះបាទទូនេះ3ក៏មានដែរអញ្ចឹង2025ជាកោដៅជាឆន្ទៈរបស់រដ្ឋាភិបាលរបស់ប្រទេសជាតិយើងទាំងមូលក៏ដូចជាឆន្ទៈនិងបំណងរបស់បណ្ដាប្រទេសដែលចូលរួមមួយយើងដែរផ្សាយមីននេះបាទគេចង់ចូលរួមមួយយើងគេចង់ចូលរួមប្រកាសកម្ពុជាគ្មានមីន2025បាទជាមួយសំណាក់រដ្ឋមន្ត្រីយើងចង់ប្រកាសបាទចង់ប្រកាសគេចង់នៅមួយយើងនឹងអញ្ជើញគេទៅអស់បាទតែគេចូលតាំងពី3ទសវត្សរ៍មកនេះដែលបានចូលរួមមួយយើងបោះស្អាតមីនណាបាទសហគមន៍អឺរ៉ុបបារាំងតែគេចូលគេឈប់លេងបាទអស់តែគេនឹងយើងចង់ជួយមកមួយសំណាក់ប្រកាសថាកម្ពុជាគ្មានមីនយើងប្រាប់អរប្រជាជនយើងដឹងឮហើយយើងប្រកាសទូទាំងគ្រប់លោកឲ្យគេដឹងឮថាកម្ពុជាជោគជ័យក្នុងនេះបោះស្អាតមីននេះ2025បាទអញ្ចឹងយើងអាចធ្វើតាមរយៈកំតិចអស់ខេត្តមួយមួយបាទខេត្តកែបមានតិចជាងគេបាទយើងធ្វើមុនគេបាទព្រំវត្តតំបន់ព្រំវាយហ្នឹងបាទនៅជុករៀនឯហ្នឹងបាទយើងមានប្រហែលជាងកន្លះគីឡូទេអូចាអញ្ចឹងយើងអាចបោះស្អាតអាចមុន25ទេមើលទៅអាចមុន2025ឥឡូវរកកំពុងរកធនធានបាទធនធានដើម្បីបញ្ជូនកងកម្លាំងរបស់មីនយើងទៅ
ដាក់វាអស់នៅខេត្តកែបមួយជួយសម្រាប់ទៅប្រកាសខេត្តកែបមានមីនមុនគេបាទអញ្ចឹងណាខេត្តមានតិចជាងគេអញ្ចឹងណាបាទអញ្ចឹងយើងនឹងខិតខំប្រកាសអញ្ចឹងសំណួរនេះសំខាន់តែជាផែនការយុទ្ធសាស្ត្ររបស់យើងគោលដៅរបស់យើងហើយក៏ប៉ុន្តែជាការលើកទឹកចិត្តរបស់យើងឲ្យខំប្រឹងបាទពួកយើងមានគោលដៅត្រូវសម្រេចត្រូវបានទៅដល់អញ្ចឹងយើងត្រូវខំប្រឹងទាំងអស់គ្នាពួកដៃគ្នាដើម្បីយើងទៅបានជោគជ័យមិនខំប្រឹងតែយើងទេតែជាថាក្មួយនៅ2000ជាងបងសម្បត្តិមានគាត់ខំបាទប៉ុន្តែក៏ខំថាការខំប្រឹងក៏ត្រូវតែមកពីសហគមន៍ដល់ជាមួយដែរបាទគេជាមិត្តថាជាមិត្តណាបាទចូលរួមមួយគ្នាបាទពួកអានេះវារឿងរួមគ្នាត្រូវតែមិននាំមកនៅសវត្ថិភាពដល់មនុស្សលោកដល់សង្គមជាមនុស្សលោកតាមឲ្យមានគោលស្នាក់រសាសំណត់ជាទីពីសង្គ្រាមបាទបាទអរគុណអាដាមដែលបានជម្រាបជូនយ៉ាងបោះក្បាយតែម្ដងទៅលើប្រធានបទដ៏សំខាន់ថ្ងៃនេះហើយតាមរយៈប្រសាសន៍របស់អាដាមបានលើកឡើងថាគោលដៅកម្ពុជាគ្មានមីន2025នឹងអាចសម្រេចជោគជ័យហើយតាមរយៈការជំរុញពីរដ្ឋាភិបាលមានជាអញ្ញាធមមានជាសេនាធិការរួមជាមួយប្រតិបត្តិការដែលកំពុងប្រតិបត្តិការនៅលើទីវាលជាង2000អ្នកនោះលោកកំពុងតែខិតខំមែនទែនបាទសស្រាក់សស្រាំទាំងថ្ងៃទាំងក្តៅទាំងភ្លៀងទាំងនៅក្នុងអំឡុង COVID-19 នេះហើយសង្ឃឹមថាជួនពរដល់ពួកគាត់ទៅជោគជ័យនិងសម្រេចតាមផែនការដើម្បីផ្ដល់ជូននៅទំនុកចិត្តជាពិសេសដីដែលជាដីដំណាំកសិកម្មទៅដល់បងប្អូនប្រជាពលរដ្ឋយើងលោកអាចនឹងធ្វើស្រែចម្ការដោយសវត្ថិភាពជាថ្មីម្ដងទៀតខ្ញុំបាទសូមគោរពអរគុណអាចារ្យបាទប្រធានសនិកជនជាទីគោរពនឹងជាទីមេត្រីលោកនាងទៅបានទស្សនានៅកិច្ចសម្ភារតតងទៅនឹងប្រធានបទនៃការបោះសម្បត្តិមាននៅក្នុងអំឡុងវិបត្តិ COVID-19 នេះរវាងខ្ញុំបាទជាមួយនឹងអាយដាមទេសរដ្ឋមន្ត្រីលីធុចបាទអាញាធមមានកម្ពុជាក៏បានឈានទៅដល់ទីបញ្ចប់ហើយវត្តមានខ្ញុំបាទហេងភូមិរាសម្រាប់ពេលនេះខ្ញុំបាទរួមជាមួយនឹងអាយដាមជាភ្ញៀវកិត្តិយសសូមអរគុណនិងសូមគោរពលា